បាទសូមជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្មែរលេខនឹងនាំជូននៅចំណេះដឹងមួយទាក់ទងទៅនឹង Gmail អូខេហើយខ្ញុំនឹងបង្ហាញថាតើ Gmail យើងមានអ្វីដែលត្រូវស្វែងយល់ពីវាប៉ុន្តែមុននឹងដល់ចំណុចនេះខ្ញុំសូមឲ្យបងប្អូនធ្វើការចុច Subscribe នៅ Channel ខ្មែរលេខហើយបងប្អូនអាចទៅទស្សនាវីដេអូជាច្រើនទៀតពីយើងផងដែរបាទនៅក្នុងនេះគឺខ្ញុំចង់បង្ហាញទាក់ទង Gmail របស់យើងនៅក្នុង Gmail គឺនៅក្នុងនេះនៅកន្លែងនេះពេលបងប្អូនចូលដល់ទីតាំងនេះអញ្ចឹងកន្លែងនេះគឺវាមានមុខងារមួយដែលនៅក្នុងនេះពីទៅវាមានមុខងារច្រើនមានដូចជា account search map gmail មានបន្លែងទៀតថានេះ contact នេះហើយជាមួយនឹងមុខងារជាច្រើនមួយចំនួនទៀតហើយខ្ញុំនឹងគិតថាបើសិនជាជាវាល្អបងប្អូនអាចស្វែងយល់ពីការប្រើប្រាស់មុខងារហ្នឹងដូចជា Google Drive គឺវាមានប្រយោជន៍ខ្លាំងណាស់ហើយជានេះកន្លែងសំខាន់នៅក្នុងនេះគឺពេលយើងបើកវាចេញចឹងបងប្អូនគឺនេះទម្រង់បែបនេះបើសិនជាយើងបានជាប់វាជាមួយនឹង account របស់ទូរស័ព្ទរបស់យើងអញ្ចឹងវានឹង load នៅថាតើណាទោះឲ្យយើងបានតំណែងជាមួយអញ្ចឹងវាល្អត្រង់ថាបើសិនជាយើងជាប់តំណែង Gmail នឹងលើទូរស័ព្ទរបស់យើងយើងបាន add អីមកគឺនឹងវា load តំណែងចូលទៅទីនេះគឺជាទម្រង់មួយចំនួនវាអាច import ហើយអាច export ទៅចូលអញ្ចឹងបើសិនជាតំណែង account email ហ្នឹងយើងបានតំណែងតាមរយៈទូរស័ព្ទយើងបានរក្សាទុកអញ្ចឹងវានឹងជាប់នៅ Gmail របស់យើងនៅក្នុងនេះដោយសារតែ picture គឺខ្ញុំផ្ញើ Gmail តាមរយៈ Gmail ផ្ទាល់តែម្ដងអញ្ចឹងកន្លែងនេះគឺខ្ញុំចង់បង្ហាញបងប្អូនអ្នកនេះអំពី order នេះ contact នេះនឹងចែកលើវាបាទបាទនេះគឺជាតំណែង Gmail ដែលខ្ញុំបានធ្វើការ send នៅឯកសារឬក៏តំណែងទៅកាន់មនុស្សទាំងអស់នេះបើសិនជាបងប្អូនចង់ send ឯកសារទៅកាន់គាត់ទៀតក៏យើងចែកលើវាមួយនៅកន្លែងនេះយើងអាច add ទៅកន្លែងទៀត contact នេះហើយឬក៏យើងធ្វើការឲ្យគេ export ក៏បានដែរអញ្ចឹងឬក៏កន្លែងនេះយើងអាចធ្វើការ share កន្លែងនេះយើងអាចធ្វើការ send ទៅកាន់ mail គាត់ក៏បានអានេះអញ្ចឹងពេលយើងចែកលើនេះបន្តិចយើងអាចចែកនៅលើ select នៅនេះទាំងអស់មកអូខេសម្រាប់ចែក select លើនេះអស់ហើយកន្លែងមួយទៀតកន្លែងនេះយើងអាចបាទ export វានៅក្នុងនេះយើងអាច export វាទៅជា Excel ក៏ទៅអានេះគឺអូខេខ្ញុំយក select នេះចាស់ហើយយក export វាទៅអញ្ចឹងវានឹង load ទៅក្នុង file មួយដែលហៅ file Excel ខ្ញុំចុច OK មកអញ្ចឹងវានឹងបើកទៅអូខេបាទនេះទិន្នន័យនេះ address នេះមក OK អញ្ចឹងវាមានប្រយោជន៍ដែរឧទាហរណ៍យើងចង់ផ្ញើទិន្នន័យទៅកាន់គាត់ទៀតអញ្ចឹងយើងក្រោយចូលហ្នឹងគឺការ import ទៅឬក៏យើងចុចនៅលើវាហើយបងប្អូនធ្វើការ send ទៅកាន់ mail របស់គាត់ក៏បានដែរបាទចំណុចនេះគឺជាចំណុចសំខាន់មួយឧទាហរណ៍ថាបើសិនជា Gmail របស់បងប្អូនទាំងអស់គ្នាទទួលបានសារមួយលាន Gmail ពីនិយាយរួមពីអតិថិជនរបស់បងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាចង់ផ្ញើសារជូនពរគាត់នៅក្នុងឱកាសកម្មវិធីអីមួយអញ្ចឹងទៅអញ្ចឹងបងប្អូនអាចប្រើវិធីនេះក៏ដូចយើងទៅសេបញ្ចូលទៅទីហ្នឹងបងប្អូនចុច send ទៅពីចង់ពី subject ពីអីគេពី send ទៅគឺអញ្ចឹង account នឹងមាន account នៅក្នុងពេលតែមួយគឺគាត់នឹងទទួលបានសារដែលយើងចង់ផ្ញើទៅគាត់វាគឺជាចំណុចល្អមួយដែលខ្ញុំគិតថាបងប្អូនគួរយកវាទៅប្រើអូខេនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងអរគុណបងប្អូនទាំងអស់គ្នាដែលពេញចិត្តវីដេអូនេះកុំភ្លេចប្រកាសចិត្ត like share ហើយ subscribe ម្នាក់មួយព្រមទាំងដាក់រូបចំណងដើម្បីទទួលបានវីដេអូជារៀងរាល់ថ្ងៃបាទសូមអរគុណ